សំណួរតើទ្វីបមានប៉ុន្មាន មានឈ្មោះអ្វីខ្លះចម្លើយនៅលើពិភពលោកទ្វីបមាន7មានឈ្មោះដូចជាទី1ទ្វីបអាស៊ីទី2ទ្វីបអឺរ៉ុបទី3ទ្វីបអាហ្វ្រិកទី4ទ្វីបអាមេរិកខាងជើងទី5ទ្វីបអាមេរិកខាងត្បូងទី6ទ្វីបអូស្ត្រាលីនិងទី7គឺទ្វីបអង់តាក់ទិក សូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe Channel YouTube ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូសំណួរចម្លើយថ្មីៗបន្ថែមទៀតសូមអរគុណ។